ងគួយប៉ាធានលើកថៃនៅម៉ាកាវបានឲ្យអ្នកតំណាងរបស់គេមកដល់ហើយហឺយើងគួយប៉ាធានណាត់គេមកគេមិនព្រមមកថ្ងៃណាមួយយើងសម្លាប់គ្រួសាររបស់គេទាំងមូលឯណាតំណាងរបស់គេយើងមកហើយហាមិចអរឡានីមកមែនសិស្សច្បងធំរបស់យើងថាលោកគ្មានសិទ្ធិមកប្រកួតជាមួយគាត់ទេហេតុនេះហើយបានជាគាត់ឲ្យយើងមកប្រកួតជាមួយលោកតាបានទេក៏មិនបានថាមកទៅយើងប្រាប់ឯងទៅចុះយើងមកលេងល្បែងជាមួយកូនក្មេងទីម៉ែណៃលោកគ្រូនិយាយថាក្មេងៗកុំលេងល្បែងអីប៉ុន្តែយើងអាចខ្មោលគ្នាផ្ទះបាយបានអើយគួរឲ្យធុញមែនធុញមែនធុញមែនយ៉ាងម៉េចលេងជាមួយយើងមិនបានធ្វើយ៉ាងណាអាចលេងជាមួយបងធំយើងបាននោះយើងមានរឿងអីដែលមិនឆ្លះអីនោះលោកគ្រូឯងមានមហាត់ឯងស្មាននេះទេអត់មានទេស្មានអញ្ចឹងៗយកមកប្រើមិនកើតទេបើអញ្ចឹងឯងចេះខ្លាចលេងល្បែងរាល់ថ្ងៃលោកមិនដឹងថាអ្វីដែលគេហៅថាសុននោះទេអត់ចិញ្ចាក់កំមុំក្តាប់ដប់គឺសុនអូយអីអហេឈ្នះយើងហ៎សិស្សច្បងធំល្អណាស់សិស្សប្អូនមកថៃការប្រកួតមិនទាន់ចាប់ផ្ដើមផងពួកគេទាំងអស់គ្នាក៏មានការប្រឆាំងយ៉ាងនេះទៅហើយខ្ញុំមានការបារម្ភការប្រកួតគេនឹងសម្លាប់មកនេះខ្ញុំក៏ដឹងដែរតែគ្មានអ្នកណាដឹងពីកំណត់ពិតរបស់ខ្ញុំទេហេតុអីបានជាពួកគេអត់ដឹងថាបងកំពុងតែធ្វើស្អីសោះខ្ញុំក៏មិនចង់ឲ្យនាងបារម្ភដែរខ្ញុំនឹងបណ្ដោះបណ្ដាលអ្នកលបាញ់ម្នាក់ដើម្បីឲ្យបងវាញ់ដានពួកគេយើងត្រូវអ្នកលេងលបាញ់ពីណាមកថ្ងៃនេះខ្ញុំទើបតែត្រឡប់មកស្រុកកំណើតវិញនេះគឺព្រោះតែខ្ញុំដឹងថាក្នុងភូមិរបស់យើងអ្នកណាក៏មានចំណេញពិសេសដែរហេតុនេះហើយខ្ញុំចង់រងអ្នកមានថ្លៃដៃល្អនាំគេទៅហុងកុងដើម្បីកសាងកិត្តិយសជូនជីដូនជីតារបស់យើងទាំងអស់គ្នាឲ្យទាល់តែបានបើសិនជាមានអ្នកណាមានចំណេញពូកែមែនរបស់ទាំងអស់នេះចង់យកអីក៏យកទៅចោលអូមើលអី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 
ันชมสันปนังมาไหนตัวเทียมกาปัดคือสไลสระเตะสไลสระฮะตาเนียงเนียนจำเนียนไอ้ไอ้ทัวไอ้สันหลักเบียร์นี่ใครเตยจะอัดมาไหนเตยยังไม่จำมือนะก็ปิ่นเจ้าก็คลายตัวอย่างยอมเมียนจำเนียนเข้าไปโลกฮะถ้วยยังไม่ตื่นยอมปลากำลังเทียดตามนี่ปิดแม่น่ะปิดจริงจังแม่น่ะบ้านไฮอ๋อจ้าจ้าจ้าได้อัดแม่นใครได้บ้านจะทรูแต่ไฮเฮ้ยถมนะไอ้จ้องเธอเองเด็กยึดปักเชิงม้อเจนสันหลักอ่ะนอแปะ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 กันละเจิงเจิงเอามาขยมเอามาขยมมองนี่มองนี่อารอนสู้สดเลยสาอ๋อหายขึ้นมันตอนเยอะไอพองไอจองบานไอเยอะครัวไหนติดจอบานออกกุนหายอ๋อหลิงไอเยี่ยมนากระหายนะสมโตเลียนไอชบสันมีนกาไอเฮ่เฮ่ตาไอเจ๊ไห้หนึ่งเจ๊สไอคลีสลักเบียนะคลีสลักเบียอ๋อเจ๊ตีจองมือกรอบหลอกแหละอ๋อใจได้เอ้ยเมียนบานกายแมนเก่งยีไอ้ก็ดังได้อ๋อเมียนกายย่อมชงอนะขนมภูมิเนี่ยน้าก็เมียนจำเนียนปีเสดได้ตาอิงจังไอ้ใจไอ้คลาตื้ออ๋อขย่อมใจถวยมวนโปมาดอกดอกแม่เนี่ยให้อิงจังไอ้ไอ้ถวยกระดาษตราเนี่ยคลายตื้อจะดอกสลักบานได้ดีอ๋อแม่นะแม่นดอกดองปัจเจ็บปุกไก่แมนอ๋อจ้าอ๋อจ้าอ๋อจ้าปัจเจ็บปุกไก่แมนแน่กบตักหายกบตักหายแน่น่ะอะไรยังสมัยจัดฐานน้องไอ้แต่ฮ่องกงไอ้เจนดำหน้าไอ้เยอะไอ้คือจีจุวัยจนสมัยจืนลืนจิตีบอมพอดนะลูกก็หอกขยมลูกมันกระจังเต้ยังกระเดือยไอ้ไก่ดังแน่เมียนเรื่องไอ้แต่ทางขยมมันดังลูกจังไอ้ขยมเตอร์ฮ่องกงนำไปจุยสร้างวิลล่าไอ้ลูกไอ้ทอมจิงนี่ฮะทุบงปุ๊บไอ้ทอมจิงนี่เอาไว้เอาไว้ก็ไอ้ทอมได้ประดับระบบลูกก็ไอ้ทอมได้ยังไม่เติร์ดเต๋อแมนไอแมนฮะไม่ได้จำไรนะเนี่ยยังกินไอ้ไม่ก็ไอ้ดังยังลูกปะขยมขยมประกาศอะไรขยมกินไอ้ลูกก็ปงตะเกิดถาตาทัวอย่างนั้นประดับระบบแมนชกสันยังไม่เนี่ยไอ้นากระดาษประดับขยมเนี่ยไม่บ้านจะเติร์ดจริงจังตัวเองเป็นได้ไปคลายเตยจิตโดยดังเว้นเวียเตยจิตดอกสัตหายจำเข็มจีประหลาดไอ้ลูกมาชกยันชกแซนกำลีใส่ไอ้ยังเทียนทานนอนไอ้จะห้องกองไงเกลือลงสีเมียนบ้านมีใส่ใส่กำลังไอ้นะแต่ตอนไทยคิดถึงออกนี้มันเอาเข็มเตยตียังกับสกอตกี่ได้แม่น่ะยังติดจูบกี่สันไอ้ខ្ញុំកាលពីលើកមុនគាត់ចេះវិជាគុណពិសេសគាត់ប្រតិកម្មវិជាគុណហេតុនេះហើយគាត់មានចរិតចម្លែកបន្តិចទៀតពេលឃើញគាត់ប្រកាសជាដឹងថាគាត់ចម្លែកហើយតែកុំនិយាយអីអស្ចារ្យណាបើគាត់ខឹងមិនឲ្យខ្ញុំទៅហុងកុងអូកុំព្រួយអីណាហេណែចំពោះស្រីយើងមានវិធីចាត់ការហើយហេអហើយមានការអីណាអូណាបងថាសួស្តីខាងជាភារយូរហើយអែខ្ញុំកំពុងតែរៀបចំតាមបាយទឹកណានៅភាសាបាយមកពេលទៅអូបាទបាទឥឡូវខ្ញុំទៅយកសម្លោះជូនពូវាពីតាមនៅខៃតាបាទបាទចាំចាំសម្លោះមកហើយជិះតាទៅតាមនៅខៃតៃសម្លោះអីទៅនេះត្រីកមាស្ងោរអលឹកអើយសម្លោះត្រីកមាចាទុកត្រឹមហ្នឹងសិនហើយចាអញ្ចឹងខ្ញុំទៅយកមកមុខមកថែមទៀតឃើញទេម្ដាយខ្ញុំគាត់មានចរិតចម្លែកសម្បើមណាស់អើយមិនត្រឹមតែចម្លែកទេថែមទាំងចង់ឈួរទៀតបានខ្ញុំប្រាប់លោកឲ្យហើយណាឲ្យចេះគួសមខ្លះផងយើងទុកថាគាត់មិនមែនជាមនុស្សចម្លែកទៅបានហើយដូចជាមនុស្សធម្មតាអញ្ចឹងទៅណាគាត់មិនមែនជាមនុស្សគួរស្អប់ខ្ពើមទេបាយតែនេះហ្នឹងមកចំហ
hoi ma chim hoi cha lu ba tan te chou chang mae na chou chat doi doi chai chai lu ba on chou chat pisa bai ka chap dai te o bai ka chap ae khiam chou chat tang ta pi dae mae ka sa na a lien ka pong te kaot kon ai lai khiam te samlap kon man mai ke man mai ke man mai ke ne bong a khiam mien pe taik na khiam chang nom a ke te hong kong khong pe chap chap ni ne a ke yeung chen damna te na ne lu ba on a khiam mien kon pro តែម្នាក់ហើយនាំគេទៅហុងកុងក្នុងផ្ទះខ្ញុំគ្មានប្រុសណាទៀតទេអូកុំបារម្ភអីណាពេលខ្ញុំនាំគេទៅរកស៊ីមានបានហើយដល់ពេលនោះតកុលកើប្រកាសជំនាញកិត្តិយសក្នុងគ្រួសារជាមិនខាននឹងខ្ញុំមិនមែនតកុលកើទេបើមិនមែនតកុលកើមិនក៏ហាកើខ្ញុំឈ្មោះអាកបទៅខ្ជូអូកបទៅទេហ្នឹងហើយហ្នឹងហើយហ្នឹងហើយអ្នកណាហើយតើឈ្មោះនេះតែការពិតគឺអញ្ចេះទេពេលដែលខ្ញុំកើតកូននេះមានលោកអាចារ្យម្នាក់គេអ្នកមកជួយខ្ញុំហើយពេលដែលគេមកដល់គេនិយាយថាណែណែណែកបទៅខ្ជូរួចហើយក៏ទៅបាត់ទៅអញ្ចឹងហើយខ្ញុំយល់ថាឈ្មោះនេះក៏ល្អម្យ៉ាងដែរអូល្អណាស់លោកអាចារ្យនោះពិតជាល្អចំពោះឯងមែនចាកូនប្រុសកូនទៅក្រៅម្នាក់ឯងអត់ស្គាល់គេស្គាល់ឯងទេគួរតែយកប្រាក់ទុកចាយតាមផ្លូវខ្លះទៅប្រាក់ទាំងនេះម៉ែសន្សំទុកយូរណាស់មកហើយកូនយកទៅច្រើនតិចទៅណាកូនយកទៅចោះនេះប្រាក់យកទៅម៉ែម៉ែទុកចាយខ្លួនឯងខ្លះទៅខ្ញុំម្នាក់ឯងចាយមិនអស់ទេម៉ែចំណាស់នេះទៅហើយមិនចាយលុយនេះទេកូនយកទៅចោះកូនយកទៅចាយវាយតាមផ្លូវទៅណាយកទៅបាទអញ្ចឹងកូនយកទាំងអស់ហើយលោកប្អូនមានការអីយើងសិតតែជាមិត្តភក្តិចាស់លោកប្អូននាំមកគឺទៅលើកនេះទោះជាយ៉ាងណាត្រូវទុកប្រាក់ឲ្យគេមើលការខុសត្រូវគេមែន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 ត្រឹមត្រូវមែនអ្នកបងអានេះគឺជាប្រាក់$30,000អ្នកបងយកទុកចោលប្រាក់នេះល្អណាស់ទុកឲ្យស្រួលណាលោកប្អូនស្មានថាខ្ញុំជាមនុស្សឆ្កួតទេនេះជាក្តារអនាម័យមិនមែនប្រាក់ទេយកទៅទុកទៅនេះជាប្រាក់ក្តារអនាម័យមែនហើយខ្ញុំមិនបានយកប្រាក់មកទេឥឡូវប្រើការសិនអាមួយនេះក៏បានដែរហើយយកមកទេមិនកើតទេមិនកើតទេមិនកើតទេអីធម្មតាទេតិចតួចយើងនឹងជួងដំណើរអ្នកទាំងពីរធ្វើដំណើរទៅឲ្យបានសុខនៅតាមផ្លូវបើចាំប្រសើរណាលោកប្អូនវៃកូនខ្ញុំឆ្លាតណាស់រៀនអីក៏ឆាប់ចេះដែរជួយអប់រំគេបានល្អបន្តិចទៅណាម៉ែសំណើបានសុខណាកូនត្រូវស្ដាប់ប្រកបពូកូនហើយពេលមកវិញដល់ប្រកួតមកជាមួយផងទៅទៅយើងចេញដំណើរបាទយើងនឹងជិះជើងសេះឯងចឹងទៅហុងកុងត្រូវតែលឿនចឹងអើយសេះហុងកុងឲ្យលឿនឡើងលឿនឡើងលឿនឡើងហើយលោកពូអានេះគឺជាហុងកុងមែនទេលោកហើយណែលោកពូយ៉ាងម៉េចហ្នឹងយើងវិលមកនេះគឺមកពីឯងបើសិនជាគ្មានឯងយើងក៏មិនវិលមកដែរអញអាណែខ្ញុំមានឋានវិលមកលោកត្រូវការដែរទេអញ្ចឹងហ៎ជើញហើយមកលោកពូអាស្អីគេហ្នឹងខ្ញុំមើលតិចមកណែណែឯងចង់ធ្វើអីឯងធ្វើស្អីចោតទៅអាឡាហត់ណាស់ឯងពិតជាមានជំនាញពិសេសមែនតើមិនចេះហូតស្លឹកបៀបាទណាខ្ញុំអត់ចេះពេលទំនាញចាំយើងនាំឯងឲ្យស្គាល់ពីទំនាញទំលាប់ប្រពៃណីរបស់ហុងកុងតែដល់ពេលនោះឯងត្រូវហៅយើងថាលោកពូដាច់ខាតកំហៅថាពូទី3ឲ្យសោះហើយបានធ្វើមកឲ្យខ្ញុំខ្ញុំដឹងហើយកុំវ៉ាវនេះជាវិជ្ជាគុណណាជាគុណសៅលិញអូលពូម៉ៃលពូធ្វើមានប្រហោងមួយហើយអស្ចារ្យដែរទេនៅខាងក្នុងមានដីគោលមួយលពូមានឃើញដែរទេលពូអ่ะម៉ៃក៏សម្រានដីអញ្ចឹងក្រោកឡើងមកក្រោកឡើងអូអស្ចារ្យមែនតើលពូនេះជាកន្លែងណាទៅសួងយុតិធម៌នៅពេលឯងរកស៊ីមានបានក្នុងនេះក៏មានកៅអីសម្រាប់ឯងដែរពិតជាអញ្ចឹងមែនណាការងាយណាស់គ្រាន់តែមួយប្រពេចនេះរួចស្រេចបាត់ទៅហើយអាយ៉ាយ៉ាយ៉ាមានតែអីទេហាក់ឯងបានជាអញ្ចឹងរបស់នេះវាស្រេចហើយយើងអូរបស់នេះហ៎មិនមែនហើយរបស់នេះនៅហុងកុងសត្វតូចតូចក៏គេប្រើដែរឥឡូវឯងយកទៅប្រើចុះណាមិនបានជានៅស្ងៀមបាត់ទៀតទៅវានៅស្ងៀមទៅហើយអូអូកន្លែងនេះពិតជាដូចស្រុកកំណើតរបស់ខ្ញុំមែនលោកប៉ាខ្ញុំប្រាប់ថាអាទៅអាពេលដែលឯងទៅដល់ហុងកុងឯងឃើញដុំថ្មបាត់នេះឯងត្រូវទៅថ្វាយបង្គំណាលោកពូឲ្យឆាប់ឡើងទៅថ្វាយបង្គំព្រាមទៅមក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 ឲ្យឆាប់ឡើង
្វាយបង្គំថ្មស្នាហាសុំថ្មស្នាហាជួយថែរក្សាឲ្យរកប្រពន្ធកូនឲ្យខ្ញុំឲ្យបានល្អខ្ញុំមានប្រពន្ធនាំទៅជួបម្ដាយខ្ញុំឲ្យកើតបានកូនមានភ្នែកធំធំចមោះវែងអត់ទេទេចង្កេះតូចឲ្យតែស្រីវារួចបាត់ទៅហើយមេត្តាណិតដល់ខ្ញុំជួយរកស្រីឲ្យស្អាតស្អាតឲ្យខ្ញុំធ្វើជាប្រពន្ធផងខ្ញុំសូមវងខ្ញុំសូមវងអាថ្មសាសិតម៉ានថ្វាយបង្គំភ្លាមឃើញផ្លែតតែម្ដងអូននាងសម្លឹងមើលខ្ញុំនាងកំពុងតរងចាំខ្ញុំតិចណាស់តែយើងបងមកពីណាណាទំនិញរបស់ហៃជីបងខ្ញុំយកទំនិញហៃជីឡើងឡានតែតែអ្នកនាងចាំខ្ញុំផងអ្នកនាងអ្នកនាងអូអូថយចេញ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 កុំរំខានខ្ញុំកុំរំខានខ្ញុំលោកពូបំផ្លាញសុភមង្គលរបស់ខ្ញុំអស់ហើយឯងយល់សពឆាប់ពេកហើយណែយើងនាំឯងទៅស៊ីមីលុកចុះស៊ីមីលុកស្អីខ្ញុំមិនត្រូវការទេខ្ញុំត្រូវការតែសុភមង្គលខ្ញុំមិនទេឯងទៅឬមិនទៅខ្ញុំស៊ីបាយចាំងបងតង់ណែ
លបងតងខ្ញុំឲ្យលើកំពុងតែឈឺធ្ងន់ណាស់មួយយ៉ាងទៀតអាណិតខ្ញុំមានម្ដាយចាស់ជរាទៀតផងបើសិនជាអញចិត្តស្លាប់ហើយយកបេះដូងមកឲ្យយើងតែម្ដងទៅពីយើងទៅណាណែលបងតងនិយាយការបន្តិចចុះគ្រឿងក្នុងរបស់ខ្ញុំខូចអត់ទៅហើយទោះជាលបងយកទៅក៏អត់ប្រយោជន៍អីដែរប្រើមិនកើតទេនៅទីនេះមានជាលក់គ្រឿងក្នុងដែរដូចកន្លែងខ្ញុំដែរតែគេជាក្មួយរបស់ឯងមែនទេមែនណាតើពូលពូឈ្មោះអីដែរមុំល្អមែនយកប្រដាប់របស់វាសងយឺក៏បានដែរទេគេគឺជាអ្នកលក់បាយមិនមែនជាក្មួយរបស់ខ្ញុំទេណាអាតាឯងយកបាយមកឲ្យយើងហើយឆាប់ត្រឡប់ទៅវិញទៅចាប់ទៅលពូភ្នែករបស់លពូយ៉ាងម៉េចហ្នឹងលពូយ៉ាងម៉េចហ្នឹងសម្លាប់ហើយឆាប់រត់ទៀតហើយឆាប់ឡើងលពូហេតុអីបានចំពោះវាតាមចាប់ពូយើងចឹងតាមទាបំណងយើងហ្នឹងចឹងមិនប្រាប់ខ្ញុំជំនុំខ្ញុំចាត់ការពូវាឥឡូវវាយឹកទេហើយឥឡូវគេយ៉ាងម៉េចទៅគេយ៉ាងម៉េចក៏រត់ដល់ជើងទៅវារួចបាត់ទៅហើយតែទួលមកជារត់ហើយក្មួយប្រងឲ្យចាំពូផងមិនលើខាងមកណាអីយ៉ូយអើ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 យក្មួយប្រងចាំផងជើអត់ស្មៅអាយក្រោយចាំអាយណាអាយក្មួយលោកពូចាប់រត់គ្នាទៅហើយយើងខ្វាយជួយមកហៅវាយើងផងលបងតងអើយសមណិតពួកយើងផងបើសិនជាលបងចង់បានគ្រឿងក្នុងយករបស់ខ្ញុំទៅបានហើយកុំយករបស់វាអីវានៅក្មេងខ្លាំងណាយើងត្រូវការប្រដាប់របស់វាត្រូវការប្រដាប់របស់វាហ៎ឯងដូចជាមើលស្រាយយើងទៅហើយអើយស្ងាត់ហើយអើយលបងមិនបានចេញទឹកក្រហមចឹងអើយកាលពេលលើកមុនម្ដងឥឡូវម្ដងទៀតហើយខែម្ដងមែនទេអញ្ចឹងវាយើងទៀតហើយលបងទៅក្មួយប្រុសយ៉ាងម៉េចដែរហេតុអីបានចាយឆ្លងរួចខ្ញុំមានជំនាញពិសេសនាំយើងទៅជាមួយផងទៅបានទេខ្ញុំទៅបានតែម្នាក់ឯងទេឯងពិតជាស្រងជួយយើងមែនអើយអើយគ្រឿងក្នុងវាចេញមកអើយដល់មកពូត្រង់ទេតែខ្ញុំមកវាឡើយយ៉ាមានសភុវាយគ្នាទេមានទេមានតែអាមួយនេះហ៎នេះអត្បូងពស្ញុំគឺទូកាឡាសាហៃណែលពូអាកុំខ្លាចអីមានខ្ញុំជាអ្នកការពារលពូហើយនោះខ្ញុំចេះវាយគ្នាណាគឺសិភៅនេះជាអ្នកបង្រៀនខ្ញុំហេតុនេះហើយអាណាព្យាបាលទាំងឡាយត្រូវតែទិញសិភៅនេះឲ្យកូនចៅរៀនឯជាណាលពូមិនចាំខ្ញុំទេមិនចាំទេផ្លេចអស់រលីងទៅហើយព្រោះបាត់ការចោលចាំមិនធ្វើពើទេសម្លាប់វាចោលហើយកុំមិនទៅហើយលោកជាកំពូលលបែងកំពូលលបែងពិតជាលោកមែនណែហេ
នេះគេហៅថាចំនួនក្រោយច្រើនចំនួនមុនរលកក្រោយបោករលកមុននាងដូចជាខ្សោយពេកហើយមែនទេអឺបងស្រីធំបងស្រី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 ធំស្រីស្រីធំស្រីធំខ្ញុំឈ្មោះហៃជីអើយស្ដេចលបៃស្រីហៅជីនេះនេះនេះតែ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 ងងទឹកលេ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 តិអ្នកទាំងអស់គ្នាថ្ងៃនេះមានការប្រមូលសូមផ្អាកការរកស៊ីសូមទោសណាបាទបាទតែយើងតែយើងតតាតុងបានធ្វើអីខុសចំពោះអ្នកទាំងពីរដែរហេហើយតាមការពិតមនុស្សចង្រៃនេះគួរតែស្លាប់តាំងពីយូរណាស់មកហើយកាលពីមុនយើងខ្ចីប្រាក់គេបន្តិចបន្តួចមិនទាន់គ្រប់10ឆ្នាំផងគេទាបំណុលពីយើងទៅហើយមិនតែប៉ុណ្្នឹងទេគេចង់វះពោះខ្ញុំយកគ្រឿងក្នុងទៀតម្យ៉ាងទៀតក្មួយរបស់ខ្ញុំតែផឹកតែគេមិនព្រមឲ្យផឹកមានស្រីស្រីគេស្គាល់ម្នាក់ឯងមិនព្រមឲ្យស្គាល់នឹងនិយាយទៅមើលតាគេគួរស្លាប់ដែរទេតាអ្នកទាំងពីរចង់ធ្វើបាបអាតុងយ៉ាងណាហើយនិយាយព្រៀងទៅឲ្យសាហាវបន្តិចសាហាវបន្តិចលុះត្រាតែនាងសំដែងស៊ីត្រីក្រឹមឲ្យខ្ញុំមើលអាយល្ងងឯចុយល្ងងម៉ែតើយើងនិយាយម្ដងលោកត្រាតែអ្នកទាំងអស់គ្នាសងប្រាក់យើងចំនួន2លានដុល្លារសម្រាប់ជាបាររបស់បើមិនចឹងយើងមិនសុខចិត្តចិត្តដាច់ខាតហើយលោកពិតជាមានលទ្ធភាពអាចទប់ទល់នឹងយើងបានទេអើប្រែកលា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 នេះជាស្អីអាយុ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 អាបើសិនជាយើងចាញ់យើងកាត់បណ្ដាប់របស់ឯងនៅស្ងៀមទៅប្រយ័ត្នយើងកាត់បណ្ដាប់ឯងចោលតើនាងចង់ភ្នល់យ៉ាងម៉េចឥឡូវទីថាយើងចាក់ក្រាស់ឬស្ដាងទីក្រៃក្រឡុកឈ្នះយើងមិនធ្វើអានេះស្មានមិនត្រូវតែយើងស្មានត្រូវមកក្របក៏គ្មានដែរมันปฏิไม่บานเจอปุ๊ดดังกรอบลกละนั่นลมกระบอกยืนเอามาขย่มมากรอบตีนไหนนะยุดยาประมาณกรอบใบบุญปั๊มดับปีกรอบกระยิงตุกไปแล้วมาลองตีนมาไอ้มันบานตีประหยัดยืนบ้างអាចារ្យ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 នាងពិតជាក្រាន់មកមែននាងសមត្រូវអាចារ្យរង្វាន់របស់នាងគឺបានថាចម្រៀងមួយចាំខ្ញុំទៅយកជូននាងណាងារសិនហើយចុះសិនណែចុះសិនណាអាយ៉ាសំទោសចាស់ភ្នែករបស់ខ្ញុំមិនសូវល្អគ្រោះថ្នាក់ខ្ញុំអោខ្ញុំភ្លេចកូនសោតែចាំលើក្រោយចុះណាឥឡូវនេះដល់វេនខ្ញុំម្ដងហើយទេមើលក្រាស់ឬស្ដែងណែនេះជាជំនាញពិសេសរបស់ឯងហើយឯងអាចដឹងចិត្តគេទេស្ទង់ចិត្តគេព្រមទៅឲ្យឆាប់ឡើងបើសិនជាខ្ញុំឈ្នះក៏ខ្ញុំមិនធ្វើអញ្ចឹងដែរតែបើទេមិនត្រូវប្រកាសជាស្លាប់ណាជាងគង់ទៅជួបគ្នាទៀតទេសំជើញពួកយើង
សុំលាសិនហើយហើយចាំជិះបបាក់មែនទេក្មួយប្រុសក្មួយប្រុសក្មួយយ៉ាងម៉េចដែរក្រោកឡើងក្រោកឡើងក្រោកឡើងជួយគេជួយគេជួយគេទៅជួយណាខាងនោះខាងនោះជួយណាខាងនោះខាងនោះណែនៅហុងកុងនេះយើងដើរគ្រប់កន្លែងអស់ទៅហើយតើឯងចង់រកស្អីខ្ញុំក៏មិនដឹងដែរបើមិនដឹងរកយ៉ាងម៉េចកើតអូផ្ទះធំធំប្រកាសជានឹងហើយប្រកាសជានឹងហើយអេឈប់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 សិនឈប់សិនប្រកាសជានឹងហើយផ្ទះធំណែនៅចាំយើងផងយើងផងលកាណីណាអញចេះចាំផងចាំផងចាំផងកុំមានតែមកអូនាងលកាឃើញហើយឃើញហើយផងចាំផងហើយអូយតាំងយីផងអើយចាំផងបាក់ស្រីខ្ញុំចង់ញ៉ាំក្រែមថ្ងៃបងនៅតែក្នុងផ្ទះពេលជប់ទៅបងចេញមកដើរលេងមួយផ្លែបងចង់បានដំណឹងរបស់ហៃជីឥឡូវគេស្អប់បងខ្លាំងណាស់បងត្រូវតែប្រយ័ត្នប្រយែងយើងមកទីនេះ3យប់ទៅហើយស្អែកយើងមិនអាចមកទីនេះបានទេបងមិនយល់ថាការរស់នៅបែបនេះពិតជាគួរភ័យខ្លាចយ៉ាងណាទេបើសិនជាគ្មានគ្រោះថ្នាក់ធ្វើម៉េចអាចទទួលជោគជ័យបានទៅអើតែបងឈ្នះការប្រកួតស្ដេចល្បែងលើកនេះដល់ពេលនោះហុងកុងម៉ាកាវសហរដ្ឋអាមេរិកអឺរ៉ុបនិងប្រកុលការរុស្ស៊ីឲ្យយើងជាអ្នកទទួលខុសត្រូវបងសន្យានឹងខ្ញុំថាក្រោយពេលចាប់ការប្រកួតបងនឹងដកខ្លួនលែងរវល់កិច្ចការទាំងនេះហើយអូនល្ងងណាស់ដល់ពេលនោះបងកាន់តែចំណាញ់ប្រាក់ច្រើនថែមទៀតចំណាយអូនជាប្រពន្ធស្ដេចល្បែងពិភពលោកហើយវាកាន់តែល្បីខ្ញុំគ្រាន់តែចង់រស់នៅបានសុខសាន្តប៉ុណ្ណោះខ្ញុំមិនចង់កេងលក់ដាច់ផិតភ័យនឹងយកសពអាក្រក់នោះទេនិយាយជាមួយនាងមិនយល់សោះឥឡូវយើងឃើញសង្សាររបស់គេឈ្មោះយិនសិនហើយសំណាក់យិនសិនហើយសំណាក់អាថៃស្ដាប់បានអើយប្រយ័ត្នអាមនុស្សចឹងរ៉ៃនោះសំទោសខ្ចីរបស់នេះសិនជើងអត់សមោហេអីមកខ្ញុំអើណែចង់ធ្វើស្អីហ្នឹងខ្ញុំចុះខ្ញុំបាទអត់ទេ
ំអាម៉ាត់សោះអញ្ចឹងនេះជាគ្រោះថ្នាក់ចរាចរណ៍ឆាប់ថយចេញទៅខ្ញុំអត់ដឹងអីទៅថយចេញណាក្មួយប្រុសថយចេញក្បាច់ក្រាំងអីមិនអាចធ្វើអីយើងបានទេតាមការពិតពួកយើងចង់ជួយដល់អ្នកទាំងអស់គ្នាតាចេញពីទីនេះព្រៀងទៅនាងអត់ស្គាល់ខ្ញុំទេគ្មានដឹងអីសោះគេនិយាយពីស្អីចេះខ្ញុំស្ដាប់មិនយល់សោះនេះបងស្រីមានគេមកហើយណាអើយពួកយើងមិនស្អីមកទេដែរពួកគេមានកំផែងក្របដែរគិតយ៉ាងម៉េចនាងនៅការពារខ្ញុំបោកគេទាំងណាហ្នឹងតើខ្ញុំជួយបាញ់ប្រយ័ត្នទេនៅសល់តែមួយគ្រាប់តើឲ្យខ្ញុំសាកមើលមើលបងប្អូនទាំងអស់គ្នាកំភ្លើងមកណាខ្ញុំឈ្មោះអាទើកបទើខ្យូកំភ្លើងនេះបងស្រីកំភ្លើងនេះធំណាស់បើឯងចង់បានយកទៅយ៉ាអីយ៉ាធ្ងន់ណាស់អីយ៉ាតែអស់ចាពិតជាអស់ចាមែនលោកនេះលីស្គាល់ខ្ញុំហើយមិនស្គាល់ជាងខ្លាំងទេបើសិនជាមិនយល់ទាស់ទេសូមអញ្ជើញទៅពិភាក្សាការរស់ស៊ីជាមួយគ្នាទៅបានទេបានក៏ប៉ុន្តែយើងមានលក្ខខណ្ឌមួយគឺឯងមិនមែនជាបងធំទេយើងគឺលុយថៃមិនមែនជាបងធំទេលុយថៃហើយអស់ចាគឺលុយថៃជាងឯងល្បែងនេះមកកែងតែគេមានប្រាក់ច្រើនខ្លាំងណាស់យិនសិនគេជាអ្នកជួយនាងគួរតែអញ្ជើញគេទៅបាយមកពេលទៅនាងចង់ឲ្យខ្ញុំធ្វើអីក៏ខ្ញុំសប្បាយចិត្តនឹងធ្វើដែរតែលោកព្រមផ្ដល់កិត្តិយសដល់ខ្ញុំទេហើយខ្ញុំថាទៅបានហើយអោះប្រយ័ត្នហើយស្មានតែពូគេមកទៀតហើយអូបងធំបងមិនអីទេមិនបាច់សុំទោសខ្ញុំទេតើឆ្ងាយពីខ្ញុំទៅតើលោកលីអើមិនបាច់និយាយច្រើនទេនៅឲ្យស្ងៀមទៅខ្ញុំគ្រាន់តែចង់ប្រាប់លោកថាប្រយ័ត្នប្រយែងបន្តិចមិនបានជាលោកមិនឲ្យខ្ញុំនិយាយសុំទោសអើយឆ្អែតនេះឆ្អែតដល់ចោលអញអូចាននេះជាស្អីអាវត្ថុបុរាណជាជារបស់សម្រាប់សេនាតុមូលអញញួរដែរហើយយកក្មួយប្រុសមួយនេះសបាយណាស់ណាឯងចាំមើលឯងចាំមើលឃើញណាស់គេណាស់ឃើញតែពេលគេលេងគឺលេងចឹងឯងចង់សាក់ដែរអូអាចារ្យណាខ្ញុំសាក់មើលតែមើលលោកពូអាម៉ាក់មកអាម៉ាក់មកខ្ញុំសាក់មើលតែសិនក្នុងអីយ៉ាងក្នុងនេះសម្លេងអីមានស្អីចឹងចាំខ្ញុំយកចេញមកស្អីចឹងអើលោកមើលមើលអាចារ្យដកអត់ចេញគឺយ៉ាងម៉េចទៅខ្ញុំដកអត់ចេញទេគឺយ៉ាងម៉េចទៅគឺយ៉ាងម៉េចទៅលោកពូដកអត់ចេញទេវីវ៉ៃដកមិនចេញបងស្រីប្រកាសជាខឹងស្លាប់មិនខានទេអគេយ៉ាងម៉េចដែរហេសួស្តីសួស្តីហេសួស្តីសូមទោសអ្នកទាំងអស់គ្នាសួស្តីតាមពិតខ្ញុំពេញចិត្តនឹងឯងខ្លាំងណាស់មានពេលទំនេរចាំយើងជជែកគ្នាពិភាក្សាគ្នាតទៅទៀតអបាទហាណាខ្ញុំក៏ចង់ជជែកលេងជាមួយនាងដែរកាឡាដែរអាកោផ្កានេះខ្លាំងខ្លាយទេដឹងខ្លាំងខ្លាយមែនវត្ថុបរាណណាអែមិនមែនទេពិតជាវត្ថុបរាណវត្ថុបរាណស្អីខ្លាំងខ្លាយហ្នឹងសម័យរាជវង្សថៃយូរណាស់មកហើយរហូតមកទល់ពេលនេះវាខ្លាយទៅជាថ្មមានរឿងអីដែលបែកងាយងាយម្លឹងនោះប្រកាសជាចាញ់បោកគេហើយចាញ់បោកគេហ៎មែនហើយនេះជារបស់ខ្លាំងខ្លាយទេអស់មកទៀតណាខ្ញុំឡើងខ្លាចហើយប្រសើរណាស់ថ្ងៃក្រោយមានខ្ញុំនៅជាមួយនេះនាងកុំខ្លាចអីសត្វកដោលកដោលកលាតកដោលខ្ញុំនឹងសម្លាប់វានៅចំពោះមុខអ្នកនាងកុំខ្លាចអីសោះមានខ្ញុំកុំខ្លាចអីបានហើយណែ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 ខ្ញុំអាចយកវាចេញមកបានទេអត់ណាលោកលីថៃយើងពិភាក្សាការរកស៊ីទៅយើងសហការគ្នាចូលរួមប្រកួតស្ដីល្បែងពិភពលោកមកបានចំណេញចែកគ្នាម្នាក់ពាក់កណ្ដាលណាលោកពាក់កណ្ដាលខ្ញុំពាក់កណ្ដាលខ្ញុំពាក់កណ្ដាលក្មួយខ្ញុំពាក់កណ្ដាលចំណែកលោកដោះស្រាយដល់ខ្លួនឯងទៅជាពិសេសត្រូវឲ្យយើង10
$100,000 ទីស្លាមលោកទៀតផងលោកស៊ីសាច់ពោះម៉េចមិនបានជំនាត់ស្អុយម៉េចថាម៉េចគេហុំស៊ីសាច់ពោះអើយស៊ីសាច់ពោះឲ្យមានរឿងស្អីទៀតហើយណានេះណាគឺគាត់ក្មួយប្រអីកុំរវល់ជាមួយគេយើងទៅវិញលពូខ្ញុំប្រាប់លពូប្រហែលលើកទៅហើយលពូធំហើយមិនជាកូនក្មេងទេហេតុអីបានជាលពូធ្វើអញ្ចឹងលពូធ្វើយ៉ាងនេះធ្វើឲ្យខ្ញុំខ្មាសគេខ្លាំងណាស់មិនស្មានថាលពូស៊ីសាច់ពោះយ៉ាងនេះសោះលពូប្រេះផ្ដាំមែនតើអត់ចេះធ្វើការងារដឹងតែពីដើរលេងសាច់ជ្រូកសាច់គោឆ្ងាញ់មិនព្រមស៊ីទេបែរជាទៅស៊ីសាច់ពោះហេតុអីបានជាអញ្ចឹងបើសិនជាធ្វើយ៉ាងនេះតទៅទៀតខ្ញុំលែងរវល់នឹងលពូទៀតហើយបានបានបានខ្ញុំឡើងលើកប៉ាល់ដើរលេងបានអញ្ចឹងចាំស្អែកខ្ញុំនាំលពូឡើងកប៉ាល់ដើរលេងក៏បានដែរលពូអានាឡិការបស់លពូនាឡិកាខ្ញុំលោកលុយខ្ញុំជូនលោកមិនបាច់ទេបោះវាចោលទៅវត្ថុបុរាណណាសាច់ច្បងនេះគឺជាវត្ថុបុរាណបោះវាចោលទៅខ្ញុំមិនត្រូវការទេបានកំពូលកំបាត់ហោះឈីងអ៊ីស៊ីងឯងទៅណាក៏ទៅចោលអូទេវតាសេរីភាពណាបងហើយបងហើយកុំរវល់នឹងខ្ញុំកុំរវល់នឹងបានមកថៃកុំរវល់នឹងខ្ញុំខ្ញុំទៅហៅឡានប៉ែនលោកអីនេះចាំជាមនុស្សបំផ្លាញមែនខ្ញុំបងស្រីយើងមិនអាចរស់នៅជាមួយគេបានទេបងដឹងតែគេនៅជាមួយអូនណាមេបោះខ្ញុំហើយណាណាណានឹងយ៉ាងសិនខ្ញុំដេកមិនលក់ខ្ញុំចង់ទៅចែកលេងជាមួយលោកអូបើពិតជាអញ្ចឹងខ្ញុំក៏មិនដេកដែរខ្ញុំនឹងទៅចែកលេងជាមួយនាងណាចង់ឡើងលើក្រែមកតែដើម្បីទៀមទាពេលវេលាឲ្យបានឆាប់បន្តិចខ្ញុំនឹងយកពេញប៉ោងហោះនេះជូនដំណើររបស់ទាំងនេះគឺខ្ញុំធ្វើតែខ្លួនឯងកូនឆ្កែកូនកង្កាមអូស្អាតអស្ចារ្យណាស់នាងសរសើរខ្ញុំពេកហើយតើបងចែកអីផ្សេងទៀតទេចេះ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 ចាំមើលខ្ញុំស្រឡាញ់នាងខ្ញុំនឹកនាងខ្ញុំស្រឡាញ់នាងខ្ញុំនឹកនាងខ្ញុំស្រឡាញ់នាងបងពិតមានទេពកសលអូនណាមែនហើយខ្ញុំចេះនិពន្ធបំភ្លេងទៀតផងហាជាបងខ្ញុំបានទេខ្ញុំកំពុងយកសំពេតនឹងអើយមានរឿងអីហ៎ចាំជិះប្រទេសផ្ដាស់មែនអើអីធ្វើស្អីហ្នឹងអីចង់និយាយថាម៉េចហ៎អីអូយលោកក្រៃបច្ចេកធ្វើកំភ្លើងទៅខ្លាចជាកំភ្លើងធំតើលោកចេះស្អីទៀតអាមើលធូរស្លាក់ប៊ីហ៎អើមើលក្របលោកឡាអីអឺចឹងលោកអាចធ្វើជាស្បែកល្បែងឈ្លីស្លឹកមីឲ្យខ្លាញ់ទៅជាស្លឹកមីផ្សេងបានទេខ្ញុំអាចមើលចិត្តរបស់នាងធ្លុះឲ្យតែខ្ញុំយកដៃរបស់ខ្ញុំប៉ះដៃនាងខ្ញុំប្រកាសចេះដឹងថានាងគិតអីមិនខានទេអញ្ចឹងពិសារតែអញ្ជើញអញ្ជើញអញ្ជើញចឹងលោកចេះមើលស្លឹកមីដែរទេអូស្លឹកមីហ៎ចាំចាំខ្ញុំមើលមើលស្លឹកមីអានេះគេហៅថាកមុំអានេះគេហៅថាកញ្ចាគេទេគេទេគេទេបងផ្លៃបងឯងនៅខាងក្នុងហ្នឹងឯងខូចមិនមែនខូចទេគឺគេថាបអីសំជឿសំជឿពួកគេនេះបាទជឿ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 សួស្តីអូសួស្តីសំជឿសំជឿសំជឿសួស្តីជឿជឿជឿមិនស្មានថាស្ដាច់ល្បាយស្អាតយ៉ាងនេះសោះសួស្តីសួស្តីស្ដីគេជាអ្នកចោះឈ្មោះក្នុងការចូលប្រកួតស្ដាច់ល្បាយពិភពលោកហើយនេះឲ្យឯងជាអ្នកតំណាងនៅហុងកុងណាឲ្យខ្ញុំតំណាងនៅហុងកុងឲ្យខ្ញុំចូលចិត្តនៅឆាងជើយើងឲ្យតំណាងហុងកុងឲ្យត្រូវតែតំណាងណែកុំប្រទេសផ្ដាស់ពិចារណាមានរឿងធំណាយើងនិយាយថាគេអាចបាយយើងបានទេណែខ្ញុំមិនចង់ឲ្យលោកបងមានគ្រោះថ្នាក់ទេណែ
นี่ยก้มล้อจมูกเขียมบ่สั้นจะล้อจมูกเขียมเขียมในกายจมูกไอ้สระบานได้ทีนี่ยก็ปัญไตมันจำใบในยี่เชื่อทียังปรับไอ้ที่เจ้ามันลุกประเพณยังนี่ไอ้มันจำใบช่วยยังติดตัวใบจะมีใส่ใส่ลมลุกยังก็ไอ้มันจำใบเป็นต้องผลิตได้แต่มันใบก็ปัญไตติดตัวจะยังนักก็ได้ไอ้เจ้าแต่กำลังอยู่สระบานดิสระบานไอ้ห่วยนะใส่หนังยังกระปุกตัดดับใส่โก้ดับใส่โก้ระบายนี่นะใส่โก้ลูกไอ้นึงฮะหัดไอ้บางใหญ่มันยิ่งปราบเยอะมาไปคลุนไอ้ขอดขยมมันเอานี่ยิ่งตาอย่างไม่ดังคลุนหายแมนเต้ตั้งไปยุบเราหมดโตเต้นี่นี่จะเล่นตีมวยในช่องเกตพับไปกรูที่นั่นเรื่องไอ้เจ้ไม่บานจิตเตอร์จริงจังคนระบายระเบียบปิดพบโลกในจับประดามเฮยเนตนางอาเซมวยในมวยก็มาจบจมขณีได้นี่คือจิตการประกุดกำปุ่นระบายอากันเตือตายโยยังไม่ได้น่ะโยแต่ตามระบายการในกรมหุ่นระบายในขางกลายหนึ่งกรมหุ่นสร้างเงินในจุดปนให้เกิดถึงอัคนีบ้านในเจธาจึงไอระบายลอยไทยในมาเก้าเมียนสังคมชินะมวยจุดปีมันตัวมากคือสไตระบายสไตหาวจีในประเทศไทยคือมวยสองบุตรหากบรรทัดมาที่คืออันดีอาในขนมปีนี้ชมส้มนายนอมอันเนี่ยต่างออกเนี่ยปานสกอลอัมพีกัมปูสได้ระบายเหมือนเนี่ยให้เหมือนเนี่ยนู้คือเทวดาระบายบัดมุกเทวดาระบายบัดมุกให้มายามเทียบเกจเนี่ยตำนางอาฮ่องกงระบายยืงโจรุ่มขนมก้าประกวดพองอะไรนี้เกย์ปานเพื่อตำนางมาดอกหายดำไล่ตีซาระบายเกย์คือมวยตัวหนึ่งบุญกระเบียดปรำนายระบุเกย์จะทำให้นางเอ๋ยตำนางลอยสังหารแตกบ้านเหนือเสียมติดมือนายขยมชุมวกอบติดผิวกอบติดผิวที่บังพอดเข้มบ้ากันไรหายอ่ะไอ้หน้าบังไผ่บังไผ่ไหนนะขยมไหนแน่อ๋อสมโตบังไผ่สมโตขยมขมิ้นจันตนาทวินจังเดชสมโตกราบไรกราบไรขยมตายให้อายุนาเรากันไรไอ้ลิบไปไหนนะการพูดตำนานเรื่องนี้ปัจจัยจำไรเหมือนแต่บัดตาเมื่อเติร์ดด้วยจิตขมิ้นไอ้อจ่าดิจังไม่ตายตามด้านเหมือนเด็กนุ่ยสัตว์บังไผ่ในกลายนานใจในกลายนานใจอ๋ออามาจีจีอามาจีจีอ๋อสมโตกาปัดอันใจพิศาจันได้สตักนีอันดันสัวสไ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 นสำไรอ่ะเล่ระบายกับบันมกได้บานในท่าไอ้มันมันจะมนุลอติแม่สำไรอ่ะไอ้โยจะลอมไอ้กางเป็นมันไอ้เข้มเอ็กเข้มถ้วยจะมนุลอ่อมตาถือก่อนบ้านถือก่อนบ้านใจดีเพียงใดอ่ะนี่ปัจจัยสัตว์โลกมีสลักใบบนสลักแมนซีหล่อมไหมไอ้เลยนี่ขยมสกัดประกอบครูนขยมไอ้ตื่นโลกมาสั่นจิโลกใช่ไหมแจ้งครัวระบักขยมก็คลายจีจีระบักโลกไปขยมตอบขยมตอบขยมตามขยมตอบบักบีประเทศไทยฟูลูกระมมอิตาลีปีไทยประเทศไทยจีเนียจีเนียหายได้บ้านจะเตือนเชียงประเทศประดามเลยขยมทงฟ้าสนขยมช็อกตายไอ้จันเบาเยือนให้ซอยนะเติบเตี้ยเป็นทัวร์สายหล่อจริงแอบชบบาสันจะไอ้จังไปยืงไปอ่อยมาการจะเนี่ยชเนี่ยอ
ំបោះឯងកុំតាមខ្ញុំអីខ្ញុំឈ្នះហើយណាឯងមិនអាចតាមខ្ញុំបានឯងខ្ញុំសំបោះកុំតាមខ្ញុំអីកុំតាមខ្ញុំអីកុំតាមខ្ញុំអីថយចេញទៅបើទៅពួកខ្ញុំសំបោះកុំតាមខ្ញុំអីឯងខ្ញុំកុំតាមខ្ញុំអីខ្ញុំនៅសៀមតែតបានណែទេអត់នឹងកញ្ចក់ពីផែអូបិទទៅអូបែអាមក2 3 4 5សិនហុងកុងជាអ្នកឈ្នះធ្វើយ៉ាងនេះដូចជាសាហាវពេកហើយយើងចង់ជួយអញក៏ជួយមិនកើតហើយបន្តមកគឺការប្រកួតកម្ពុជាជើងឯក9គួរឲ្យឆ្ងល់ណាយើងអាចដំណើរទៅហុងកុងហាមគូភាគីប្រកួតរបស់គេកុំឲ្យតាមនេះគឺជារឿងមួយដែលគួរឲ្យឆ្ងល់អស្ចារ្យហើយក៏ជាគូប្រកួតដែលគួរឲ្យចាប់អារម្មណ៍បំផុតអាកន្តឿអាយជីចេះទៅអាយមានអីគួរនិយាយដែរទេលពូមួយប្រអណែលពូអាធ្វើយ៉ាងនេះបាទពេលយើងខ្ញុំចង់ដកខ្លួនចេញហើយលពូដកខ្លួនឯបានមិនអីទេក៏ប៉ុន្តែប្រយ័ត្នគេកាត់បដាប់របស់ឯងចោលមិនបានទេខ្ញុំមិនឲ្យកាត់ទេបើមិនឲ្យគេកាត់ក៏គេច្បាច់តែខ្ទេចអើមិនឲ្យច្បាច់ដែរបើចង់ឲ្យឆ្កែខំទៅលើថៃលោកឲ្យអាល្ងងនេះមកជំនួសលោកឯងខ្ញុំអត់ស្គាល់ទេខ្ញុំមិនតន់ទូទាត់បញ្ជីជាមួយនាងផងរងចាំជានិច្ចមិញហាក់ដូចជាខ្លាញ់ម្ល៉េះអត់ទេសក់របស់ខ្ញុំមិនស្អាតខ្ញុំចង់សិតសក់ខ្ញុំទៅជាធ្លាប់ស្គាល់លោកនាងប៉ាកែម៉ែនស្គាល់ខ្ញុំម៉ែប្រុសណាមិនស្រឡាញ់ស្រីក្រាន់បើម៉ែនប្រយ័ត្នប្រយែងបន្តិចណាអូនប្រុសម៉ែគ្រោះថ្នាក់នាងថាខ្ញុំមានគ្រោះថ្នាក់ណ៎ណ៎ណ៎អេនាងចង់ទៅណានេះជាបន្ទប់អនាម័យខាងប្រុសទេអាពីម៉ែម៉ែណាខ្ញុំចង់ដឹងតំណែងប្រតាខ្ញុំថាតំណែងសៀមសាន់ទៅតំណែងសៀមសាន់ទៅទេវតាល្បាយប្រកាសជាឈ្នះជាអូតំណែងប្រតាអ្នកទាំងអស់គ្នាតំណែងសៀមសាន់ទៅស្នាប់ខ្ញុំនិយាយខ្ញុំយល់ថាខ្ញុំប្រកាសជាឈ្នះហើយគ្មានណាឈ្នះខ្ញុំទេហើយខ្ញុំក៏មិនចាញ់ដែរអ្នកទាំងអស់គ្នាស្ដាប់បានទេមិនខ្ញុំនិយាយទៅឲ្យសោះខ្ញុំបិទមុខគ្មានណាស្គាល់ទេនិយាយអីក៏បានដែរកុំខ្វល់ចឹងឯងបិទមុខឯងនិយាយអីក៏បានដែរមែនទេអ្នកទាំងអស់គ្នាគូប្រកួតទាំងអស់ប្រកាសជាត្រូវដកខ្លួនបើមិនចឹងទេប្រកាសជាចាញ់ខ្ញុំមិនខានអីពេលអាឯងលោកមានដាក់ថតកុនដែរទេអូខ្ញុំធ្លាប់ថតរឿងរបស់វ៉ាងជីងអូយវ៉ាងជីងគឺជាអ្នកដឹកនាំរឿងមិនមែនជាអ្នកថតកុនទេចឹងទេហើយមែនហើយមែនហើយនិយាយរបស់វ៉ាងជីងវិញវ៉ាងជីងវិញជាណាខ្ញុំមិនដែរស្គាល់ទេជាមនុស្សល្បីឈ្មោះបំផុតណាអូចាបងអាយអ្នកកសែតមកច្រើនយ៉ាងនេះធ្វើអីធ្វើយ៉ាងនេះគាត់នឹងមានគ្រោះថ្នាក់ខ្លាំងណាស់យើងចង់ឲ្យគេចាប់អារម្មណ៍នឹងវាបើមិនចឹងទេគេទាំងអស់គ្នាប្រកាសជាតាមដានខ្ញុំដល់ពេលនោះខ្ញុំចង់រស់ស៊ីតាក់ទងជាមួយជប៉ុនក៏មិនបានដែរបងចូលរួមជនអន្តរជាតិអន្តរជាតិនេះជាការរស់ស៊ីតាមការពិតអ្វីដែលពួកគេនិយាយសុទ្ធតែជាការពិតទាំងអស់បានការស្អីទៅពួកគេអាចធ្វើឲ្យយើងបានយិនសិនណាយើងឲ្យនាងទៅទំនាក់ទំនងជាមួយគេធ្វើពុតជាស្រឡាញ់គេតែដល់ពេលយើងប្រកួតឈ្នះហើយយើងអាចដើរលេងជុំវិញពិភពលោកបានទៅអាចឆាប់ឡើងតែបងអាចស្រីដែលបងស្រឡាញ់ទៅបោកប្រាស់ប្រាស់ផ្សេងតាមែនទេធ្វើជានេះហួសហេតុពេកហើយយើងមិនមែនឲ្យនាងទៅដេកជាមួយគេណាហេមិនបានជាលោកស្លៀកពាក់ណាអូធម្មតាទេយឹមសិនយឹមសិនណាអ្នកទាំងអស់គ្នាគេគឺជាសង្សាររបស់ទេវតាល្បែងឥឡូវនេះទេវតាល្បែងគឺជាតំណែងរបស់ខ្ញុំហើយគាត់នេះជាអ្នកតំណាងហុងកុងទៀតផងគេនឹងចូលរួមប្រគួតផ្ដាច់ព្រាត់នៃការប្រគួតលើកនេះហើយខ្ញុំក៏បន្ថយជាមួយគេបន្តិចដែរទេអ្នកទាំងអស់គ្នានេះជំនិតរបស់ខ្ញុំបងស្រីអ្នកណាធ្វើបាបបងប្រកាសជាបងមៃខលហ្នឹងមែនទេកុំនិយាយច្រើនចាំខ្ញុំជួយសងសឹកអីណែបងបងធម្មឯងខ្ញុំអត់ដឹងអីគេបងចឹងតែដូចជាសុភមង្គលមែនទេបងធម្មអាចារ្យមែនតែទេវតាល្បែងទេវតាល្បែងលេងពេលការប្រកួតលើកនេះគឺជាការប្រកួតផ្ដាច់ព្រាត់ហើយឥឡូវគឺការប្រកួតរវាងលោកថៃនៅម៉ាកាវនិងថៃសិននៅអាមេរិកបន្តមកគឺទេវតាល្បែងហុងកុងប្រកួតជាមួយស្ដេចស្រីល្បែងហាវជីអ្នកទាំងអស់គ្នាមើលចុះអ្នកប្រកួតមិនតាន់មកដល់ផងអ្នករងចាំទស្សនាស្រីហូគ្រប់គ្នាទៅហើយទេវតាល្បែងប្រកាសជានិនសង្ឃឹមហើយនេះគឺជារូបថតរបស់គេតែខ្ញុំឮថាស្ដេចល្បែងស្រីហាវជីនៅប្រទេសថៃគេចេះវិជាសន្តំគូប្រជិតរបស់គេបើសិនជាសម្លឹងមើលភ្នែករបស់គេប្រកាសជាគ្មានអារម្មណ៍នឹងណោះ8
ើជាអ្នកឈ្នះលោកថៃលោកថៃលោកថៃចាំតែលេខខ្ញុំមកចូលតាមលម្អលម្អណាខ្ញុំមួយម៉ាក់ខ្ញុំមួយម៉ាក់ចាំលេខថៃខ្ញុំមួយម៉ាក់ខ្ញុំព្រាមហាក់អញចាំខ្ញុំមួយម៉ាក់ឲ្យលើឡើងលេខថៃអ្នកចាប់ឡើងមកណាប៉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 ាអូតែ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 យកអើណែណែណែសុំឲ្យចេញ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 ជើងនឹងសម្រាប់អញថ្ងៃណាមួយអើថយចេញទៅថយចេញទៅថយចេញថយចេញកុំតក់កហល់ខ្លាំងពេកអត់ថយទៅថយទៅខ្ញុំមិនចាំណាស់ទៅមកបាយទៅមកសុំឲ្យចេញសុំឲ្យលេខឲ្យមកមកមកខ្ញុំចង់ឲ្យលេខឲ្យប៉ណ្ណឹងមកសុំឲ្យទៅសុំទៅទៅថយចាំឲ្យទៅអត់សំតូននេះមិនមែនមកពីខ្ញុំទេគឺមកពីពួកគេតែមិនមកពីខ្ញុំទេខ្ញុំហៅពេលប្រកួតត្រូវតែប្រចាំប្រចាំបាច់ឆ្នះខ្ញុំនឹងជប់លៀងជូនបងអោះគ្មានបញ្ហាអីទេអានេះក៏ធំសម្បាមឡែអូមួយហើយមួយទៀតខ្ញុំដូចភ្នំតំមកហើយគ្លៀសសំហើយលោកត្រូវការភាសាអីតួខ្ញុំមកខ្ញុំត្រូវការទឹកផ្លែឈើនិងអង្ករដំណើបជាមួយនឹងស៊ីមីលូសូមអរគុណចិត្តបានមែនតែនអរគុណណាស់សូមកុំកាត់ខលអីធ្វើតាមស្រួលទៅខ្ញុំមិនស៊ីសាច់លោកទេអូនាងមិនស៊ីសាច់ខ្ញុំខ្ញុំក៏មិនស៊ីសាច់នាងដែររួចហើយខ្ញុំស៊ីនំប៉ាវស៊ីនំប៉ាវរួចហើយខ្ញុំស៊ីនំប៉ាងស៊ីនំប៉ាងរួចហើយខ្ញុំប្រកាសជាសើចកតបនិយាយថ្លៃពីលៀនខ្ញុំតាមផែកតបនិយាយថ្លៃ5លៀនហាក់អីបានជាពួកគេពលុតជាគៀងអញ្ចឹងលោកតាមឬមិនតាមឬមិនក៏លោកមិនចង់ឲ្យខ្ញុំចាញ់ទេមែនទេមែនហើយបើសិនជាខ្ញុំតាមនាងប្រកាសជាចាញ់ខ្ញុំមាន2 3សន្លឹកខ្ញុំមិនតាមទេបងតាអូមានកាយមានកាយមានកាយហ្នឹងណាខ្ញុំទៅបន្ទប់ទឹកមកផ្លែទេមិនបានទេខ្ញុំទៅតែមកផ្លែត្រឡប់មកវិញហើយណែមកអាចមិនបានទៅមកគុំរបស់គេណែបើណែគុំមើលភ្នែករបស់គេណែខ្ញុំលេងរបស់ឯងមិនបានទៅសិនជាឯងមើលឯងប្រកាសជាចាញ់ហើយបើសិនជាឯងចាញ់យើងឆ្កែខំប្រដាប់ឯងឥឡូវគិតយ៉ាងម៉េចទៅអោះបានខ្ញុំនឹកឃើញហើយបាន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 ហើយខ្ញុំអាចលេងតទៅទៀតបានហើយចាប់ដើមចាយទៀតហើយខ្ញុំនឹងធ្វើឲ្យហើយជីយល់ច្រឡំនឹងខ្ញុំទាំងស្រុកនិយាយថ្លៃទៅនិយាយថ្លៃទៅមកលៀនបានខ្ញុំតាមលោកនិយាយថ្លៃទៅអឺណែ5លានអីខ្ញុំតាមដែរអាយអូយជួយផងគេលោកនិយាយថ្លៃមុនចាក់ទាំងអស់ណែលោកឃើញមកខ្ញុំចង់ក្អួតបានទេថាម៉េចហ្នឹងខ្ពើមណាអ្នកនាងត្រូវការរបស់នេះទេមិនត្រូវការទេអីលោកនិយាយតែមើលខ្ញុំគួរទៅតាមទីអើយអើយចឹងរៃយកទៅតែទ្រាំមិនបានអើយអើយចាំចាប់តាបានខ្ញុំតាមទាំងអស់ខ្ញុំមាន13សន្លឹកអូចុះឯងវិញខ្ញុំមានកាចាស់បិណ្ឌសន្លឹកចាញ់ហើយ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 លោកមិនមែនជាប្រុសទេដឹងហុងកុងជាអ្នកឈ្នះ
អ្នកទាំងអស់គ្នាគូប្រកួតផ្ដាច់ត្រាត់ចុងក្រោយនេះគឺកំពូលលបែងនៅតាមចិញ្ចើមថ្នល់លើថៃប្រកួតនឹងកំពូលលបែងនៅហុងកុងឈ្មោះកបមើលទៅយើងមិនចាំបាច់ឆ្ងល់ទៀតទេហើយក៏អាចដឹងថាអ្នកណាចាញ់អ្នកណាឈ្នះដែរមើលទៅដូចជាមិនងាយទេរឿងនេះមិនមែនងាយឬមិនងាយនោះទេយើងគួរតែស៊ីចេកល្អជាងបើមិនផ្ដោធ្វើយ៉ាងណាឲ្យដឹងចាញ់ឈ្នះឥឡូវឯងយើងផ្ដោជាមួយយើងដែរទេអើសុំជាផ្លែទេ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 សុំផ្លែទេផងអាចឆ្ងាញ់សុំទោសសុំទោសសុំជាផ្លែសុំជាផ្លែសុំជាផ្លែអើសុំជាផ្លែទេហើយសុំទោសសុំទោសសុំទោសហើយណាឯងមិនអីទេអើសុំឲ្យឯងគួយចុកទៅមិនដឹងថាមិនអីទៀតបើនេះដល់ដំណាក់កាលនេះទៅហើយគួយចុកតម្រាំទៅមុខទៀតយ៉ាងម៉េចទៅលោកគ្រូតែឲ្យឯងទៅតែឈ្នះបើមិនចឹងយកឲ្យឆ្ងាញ់ខាងប្រដាប់របស់ឯងអើខាងប្រដាប់ខ្ញុំហីមិនឈ្នះទេហាឯងជាស្អីយានិយាយព្រះប្រាក្បាច់ច្រើនហេចង់យ៉ាងម៉េចណានៅសៀមតាតងោលោកជាណានានេះគឺជាបានឈ្មោះរបស់ខ្ញុំខ្ញុំឈ្មោះឡុងឈីជាក្រុមស្រាវជ្រាវក្នុងអង្គភាពប៉ូលីសអន្តរជាតិអូឡុងឈីទុកឲ្យស្រួលផងបាទយើងស្គាល់ឈ្មោះរបស់ឯងតាំងពីយូរណាស់មកហើយអូខ្ញុំដឹងខ្ញុំដឹងលបងឈ្មោះឡុងឈីយើងមានកិច្ចការពិសេសណាបានជាយើងមកទីនេះអូកិច្ចការពិសេសទៀតផងពួកយើងគឺជាប៉ូលីសអន្តរជាតិពួកយើងតាមដានលុយថៃតាំងពីយូរណាស់មកហើយគេខົບខិតជាមួយជនអន្តពលនៅជប៉ុនគេគឺជាជនអន្តពលអន្តរជាតិចំណែកឯងគឺជាអ្នកលេងល្បែងម្នាក់គេឲ្យល្បែងឈ្មោះតែនៅពេលផ្ដាច់ត្រង់គេមិនឲ្យឲ្យឈ្នះនោះទេគេដាច់ខាតត្រូវតែបន្លំឯងនិយាយតែផ្ដាច់នេះគឺជាការប៉ិតណាគេបានខົບខិតជាមួយអ្នកលេងល្បែងសង្កាត់នៅប្រទេសជប៉ុនកូរ៉េនិងតៃវ៉ាន់រួចស្រេចបាត់ទៅហើយឲ្យតែគេខ្លាចទៅជាស្ដេចល្បែងគេនឹងយកគេឈ្មោះរបស់គេយកមកពង្រីកការរកស៊ីរបស់គេថែមទៀតដល់ពេលនោះនឹងមានមនុស្សជាច្រើនចាញ់បោកដោយសារតែគេក្តីសង្ឃឹមរបស់គេគឺថាត់ក្នុងកណាត់ដៃឯងនិយាយតែផ្ដាស់សិស្សច្បងខ្ញុំដាច់ខាតមិនធ្វើអញ្ចឹងទេឯងគិតតែមើលឯងមានរឿងអីជួបមនុស្សល្អងាយងាយបែបនេះម៉ែណាឯងគិតតែច្បាស់ទៅហើយទូរស័ព្ទឲ្យខ្ញុំយើងនឹងសហការជាមួយប៉ូលីសអន្តរជាតិដើម្បីចាត់ការលុយថៃឯងចង់ចាត់ការណែណាសម្លាញ់ឯគិតគូរឲ្យច្បាស់ទៅថ្ងៃក្រោយជួបគ្នាទៅទៅអត់ទៅកុំជឿសម្ដីផ្ដេសផ្ដាស់របស់វាឲ្យសោះឯងត្រឡប់ទៅវិញចុះយើងជួយមើលលោកពូឲ្យឯងអរគុណណាយមិនអីទេឯងទៅជាមួយសៀឡុងកុំគិតច្រើនពេកហើយត្រៀមខ្លួនធ្វើជាស្ដេចល្បែងឲ្យហើយទៅណាណាមើលតែលោកដូចជាកុហកខ្ញុំតិចដឹងហើយតែនេះជាការពិតប៉ណ្ណឹងបានហើយតោះយើងទៅវិញចឹងរាច់យកឥឡូវចង់ឲ្យយើងធ្វើយ៉ាងម៉េចទៀតបងថៃប៉ូលីសអន្តរជាតិតាមរកបងហើយនាំឈប់ទៅនាងចង់និយាយថាម៉េចយើងខ្លាចទៅជាស្ដេចល្បែងទៅហើយតើឲ្យយើងធ្វើយ៉ាងម៉េចបងឈួតហើយបងធ្វើតែនេះនឹងធ្វើបាត់ទាំងខ្ញុំទៀតនាងបងចង់ឲ្យខ្ញុំហ៎តែនាងប្រយ័ត្នហ៎នាងកុំហាមឃាត់ខ្ញុំនាងនៅឲ្យស្ងៀមទៅល្អជាងអ្ហ៎ពលកូនឯង
ស្រឡាញ់អ្នកម្ដាយឆ្លាក់បាយមិនគិតថ្លៃស្លាប់ទៅស្លាប់ទៅស្លាប់ទៅឯងធ្វើតាមក្មេងផងអីមានបានកាត់សោះមិននឹកស្មានថាគេចង់សម្លាប់ខ្ញុំអញ្ចឹងសោះណាហើយស្រីឲ្យលោកចេញពីទីនេះហេតុអីទៅគេចង់សម្លាប់បងហើយគិតយ៉ាងម៉េចទៅប្រយ័ត្នមិនគេចូលពីក្រោយខ្ញុំអញ្ចឹងមានគិតតកនៅពីក្រោយអូគិតយ៉ាងម៉េចទៅនៅឲ្យស្ងៀមហើយបានចេញពីទីនេះព្រៀមទៅបាទមិនតាមមិនដែរស្រួលស្រួលណាចេញឲ្យឆាប់ឡើងទៅចេញពីក្រោយខ្ញុំឲ្យបងពោះ3នាទីស្រួលអញហេតុអីបងស្រីធ្វើដូច្នេះគិតទៅស្រីស្រីផ្លាស់មនុស្សគំនិតចិត្តនេះអើគេមកមើលថ្ងៃនេះធំសម្បំណាអើធំណាស់អូម៉ោង9ហើយតាណែឯងមើលឃើញនេះនេះនេះម៉ោង9ហើយមកមកមកមិនឃើញទេអើបើចឹងខ្ញុំលើឯងមកមកមកខ្ញុំលើឯងណាបាត់ទេមិនចឹងសៀវឡុងឯងទៅក្រៅមើលមើលបងមានដឹងថាបងគ្រោះថ្នាក់យ៉ាងណាទេហេតុអីបានជាលុយថៃចង់សម្លាប់ខ្ញុំស្អែកនេះប្រកួតដាច់ព្រាត់គេក៏ដឹងថាមិនអាចឈ្នះបងបានដែរហេតុនេះហើយគេចង់សម្លាប់បងទើបគេអាចខ្លាចទៅជាស្ដេចល្បែងពិភពលោកហើយម្យ៉ាងទៀតគេខ្លាចបងសហការជាមួយនឹងឡុងឆេកបើសិនជាគេដឹងថានាងជួយខ្ញុំនាងក៏ត្រូវតែគ្រោះថ្នាក់ដែរអូខ្ញុំនឹកឃើញហើយនឹកឃើញហើយហើយពេលដែលខ្ញុំមកដល់ហុងកុងខ្ញុំបានជួបនឹងនាងខ្ញុំយល់ថានាងជាមនុស្សល្អបំផុតដូច្នេះហើយខ្ញុំត្រូវតែតាមស្រឡាញ់នាងតាមស្រឡាញ់នាងឲ្យតលតែបានហើយខ្ញុំត្រូវតែតាមស្រឡាញ់នាងមិនបានជានាងមិនសប្បាយចិត្តអញ្ចឹងកុំបារម្ភអីពេលដែលយើងរៀបការហើយនាងប្រកាន់ចិត្តសប្បាយចិត្តមិនខានទេឬមួយក៏ខ្លាចអ្នកណាធ្វើបាបនាងនាងប្រាប់ខ្ញុំមកចុះបើសិនជាអ្នកណាធ្វើបាបនាងខ្ញុំនឹងកំសាច់វាខ្ញុំនឹងអាសាច់វាហើយខ្ញុំនឹងស៊ីសាច់វាហ៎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 ហ
ញុំគួរតែនិយាយប្រាប់បងឬក៏យ៉ាងណាទេសំតើខ្ញុំចង់ប្រាប់បងថាខ្ញុំមិនអាចស្រឡាញ់បងទេមិនអីទេមិនអីទេត្រូវការកណ្ដាស់យូរទឹកភ្នែកដែរត្រូវការខ្ញុំផ្លិចយកមកបាត់ទៅហើយខ្ញុំនិយាយលេងតាខ្ញុំសប្បាយចិត្តណាស់បងញញឹមយ៉ាងនេះចឹងទៅវិញទៅទេកុំអាទៅវិញអីទេកុំអាខ្ញុំមានអារម្មណ៍មិនល្អចំពោះបងអីសោះណាមិនតាន់គ្រប់3នាទីណាខ្ញុំមិនធ្លាប់នៅកន្លែងនេះទេគួរតែត្រឡប់ទៅវិញខ្ញុំនឹងចង់ចាំនាងចំណេញមិនខ້ອຍចាំសិនកុំអាទៅណាមកវិញសោះអាខ្ញុំហៅថា8ដុល្លារប្រោនទេ20ដុល្លារប្រោនទេណែចាប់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 អញហើយទៅផ្ទះក៏ពិបាកដែរយិនសិនត្រូវចាប់ខ្លួនហើយគ្រោះថ្នាក់ទៀតផងសូមទៅឲ្យឆាប់ឡើងជួបគ្នានៅឃ្លាំងតាឡុងស៊ីនូឡុងណែទៅប្រទេសចិនមែនទេអោសុំទោសចាំលេខក្រោយចុះចង្រៃយកចោលមកសៀតមែនយិនសិនយើងមកជួយនេះហើយស្លាប់ទៅណាមនុស្សចង្រៃស្លាប់ទៅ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 ចុះចាញ់យើងខ្ញុំចុះចាញ់យើងខ្ញុំចុះចាញ់យើងខ្ញុំបើមិនចាញ់យើងសម្លាប់ឯងចោលចុះចាញ់
ូតាមគ្នាតិចហើយឯងស្ងាត់ទៅស្ងាត់ទៅអាយយអើយជិនសិនណាកុំភ័យឲ្យខ្ញុំមកជួយនាងហើយត្រង់បន្តិចទៅខ្ញុំជួយនាងណាយ៉ាងម៉េចឯងចង់រត់ហ៎បើសិនជាឯងទៅប្រទេសចិនវិញយើងនឹងមានត្រកូលដូចឯងយ៉ាងម៉េចអើហេបើអញ្ចឹងឯងកុំឈ្មោះលុយថៃឯងដាក់ឈ្មោះគឺថៃទៅល្អជាងយ៉ាងម៉េចខ្លាចយើងហើយមែនទេអើឯងបាញ់ត្រូវម៉ាស៊ីន DB របស់យើងទៅឯងអស់គ្រាប់ហើយគ្រាប់នៅក្នុងពោះទាំងអស់ខ្ជិះចេញខ្ជិះមែនហ៎ហូតចូលទាំងអស់គ្នាកុំទុកវាហើយអស់ចាអ្នកណាមកបងស្រីយឹមសិននេះឈួតហើយខ្ញុំគ្មានឈួតទេគេតែបាញ់ហើយមិនក៏ស្ងាត់គេទៀតលោកមិនអីទេអត់អីទេថ្ងៃស្អែកខ្ញុំខ្លាចជាស្ដេចលបាញ់គេទាំងអស់គ្នាគោរពខ្ញុំខ្ញុំមិនអើអ្នកណារំខានកិច្ចការរបស់ខ្ញុំទេខ្ញុំត្រូវតែសម្លាប់វាបងតើបងមិនអីទេមិនអីទេអើយអត់ឈឺហាខ្ញុំមិនអាចបងសម្លាប់គេទេយិនសិនអ្នកស្ងៀមយិនសិនដើម្បីសុភមង្គលរបស់យើងយើងត្រូវតែសម្លាប់វាប្រាប់របស់ចាស់បើប្រាស់ចិត្តស្រីហើយចិត្តស្រីឆាប់ប្រែប្រួលណាស់តែឥឡូវនេះគាត់លែងប្រែប្រួលហើយឈប់និយាយទៀតទៅបានឥឡូវយើងសម្លាប់វាបើនាងក្រំបាក់បាញ់សម្លាប់យើងមកចុះបានហើយកុំមកខំខ្ញុំអត់ទេឆាប់ទៅខ្ញុំមិនអាចទៅណាព្រៀងព្រៀបបានទេទីនេះស្ងាត់សម្បំណាគាត់តែមានតាក់ស៊ីផងណែនាងស្រឡាញ់អាឡប់ហ្នឹងណាថាម៉េចក៏ហៅខ្ញុំថាឡប់អញ្ចឹងអាបងឆៃអាពីឆ្នាំក្រោយបងប្រកាសច្រឡប់ដូចខ្ញុំអញ្ចឹងហើយបានយើងមិនសម្លាប់ពួកអញទេណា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 ទីនេះមានគ្នា3នាក់តើឲ្យអ្នកណាខ្លះទៅកុំឲ្យពួកយើងពិបាកណាមិនខុសចេះសិនឆាប់ទៅបងតើតើយើងតែនេះស្រឡាញ់អាមនុស្សចង្រៃនោះមែនយើងទុកពេលអានាងទៅចោះយើងនឹងឲ្យនាងខ្លាយទៅជាតិតកបាត់ធៀហើយបាំងម៉ាស៊ីនត្រជាក់ទៅបាត់ទៀតហើយយិនសិនអានាងមិនទាន់បង្កើតកូនឲ្យខ្ញុំផងនេះក៏មកស្លាប់អីទ្រាំបន្តិចសិនទៅយើងក៏កាច់ចាចេញពីទីនេះបានឈិញឈិញនាងមានដឹងទេខ្ញុំពិតជាស្រឡាញ់នាងមែនណាឈិញឈិញសូមនាងទុកពេលឲ្យខ្ញុំម្ដងទៅខ្ញុំពិតជាស្រឡាញ់នាងអស់មួយជីវិតមានការចាំបាច់ទូរស័ព្ទមកផ្លែចាំមកផ្លែតហើយនឹងឃើញយើងកំពុងតែទូរស័ព្ទទេខ្ញុំត្រូវការជួយគេឥឡូវនេះខ្ញុំពិតជាស្រឡាញ់នាងមែនណាខ្ញុំទូរស័ព្ទមកផ្លែតមែននេះខ្ញុំសុំបងសុំទោសមិនមកនេះឈិញឈិញខ្ញុំពិតជាស្រឡាញ់នាងមែនណាស្លាប់ទៅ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 មិនប្រាប់មកខ្ញុំទូរស័ព្ទអញ្ចឹងអឡូខ្ញុំត្រូវការជួបប៉ូលីសអន្តរជាតិឡុងឆេកអូយត្រជាក់ណាស់ត្រជាក់ខ្លាំងណាស់ខ្ញុំសិននេះត្រជាក់ខ្លាំងណាស់មែនទេចាំខ្ញុំដាក់រុំឲ្យញ៉ាំអូយអោបទ្រាំបន្តិចសិនទៅយើងប្រកាសជាអាចចេញពីទីនេះបានទ្រាំបន្តិចទៅនាងទ្រាំបន្តិចទៅទ្រាំបន្តិចទៅណាកំប្រាកំឡុងភាពអីធ្វើយ៉ាងនេះបងប្រកាសជាអត់កំឡុងភាពច្រើនណាស់មិនអីទេអត់ទេអស់កម្លាំងធៀបគឺមិនអាចទប់ទល់នឹងលុយថៃបានទេកំរំអីមិនបានទេស្រីស្រីនៅស្ងៀមទូអត់ប្រុសប្រុសធ្វើការអូយចិនសិននេះយ៉ាងមិនដ
ហើយនឹងខ្ញុំសិននាងត្រូវតែទ្រាំតទៅទៀតនាងមិនអាចស្លាប់បានទេនាងតាំងស្មារតីឲ្យនឹងណោះដើម្បីខ្ញុំឯងបាយខាងឆ្វេង6នេះខ្ញុំបាយខាងស្ដាំ2នេះលេងសាយពេកនេះខ្ញុំនៅក្មេងម្នាក់ឯងធ្វើយ៉ាងណាបាយ6នាក់ឆ្នេះឯងបាយ2នាក់ខ្ញុំបាយ6នាក់អង្កាំងបាននាងល្អជាងចិនសិនទទួលគ្រោះថ្នាក់បែបនេះបើសិនជាឯងមិនទៅទៀតតានាងស្លាប់មានន័យទេមែនហើយលោកនៅទីនេះក៏អត់ប្រយោជន៍ដែរចិនសិនបើសិនជាអូនឲ្យបងទៅមែនសម្រក់ទឹកផ្សេងមួយដំណក់មកការដែលបងមើលកូនតាញ់តាញ់ចឹងគ្មានទឹកផ្សេងទេការប្រកួតផ្ដាច់ប្រននេះស្ដេចល្បែងលើកនេះគេទាំងអស់គ្នាសង្ឃឹមថាទេវតាល្បែងនៅហុងកុងប្រកាសជាឈ្នះហេតុនេះហើយការស៊ីសងទៅតាមកម្រិតគឺ1ទល់នឹង2ខ្ញុំយល់ថាទោះជាគេចង់ចាញ់ក៏មិនជាការងាយដែរថ្មនេះទៅហើយមិនទាន់ឃើញទេវតាល្បែងហុងកុងមកដល់ទៀតចំណែកលុយថៃគេអង្គុយនៅស្ងៀមរង់ចាំការប្រកួតយូរណាស់មកហើយមើលទៅគេប្រកាសជាឈ្នះហើយហេតុនេះហើយខ្ញុំយល់ថាគួរតែចាក់លុយថៃឲ្យបានខ្លាំងផ្នល់ដាក់លុយសំបីតែផ្នល់ស៊ីជេជាមួយឯងក៏ខ្ញុំហ៊ានដែរបើអញ្ចឹងឯងស៊ីអស់ទៅណាស់ស៊ីទៅយល់ទៅតាមការកំណត់នៃការប្រកួតលើកនេះអ្នកដែលមកហួសម៉ោងត្រូវតែចាញ់ហើយមិនអាចហួសមកនាទីបាននោះទេឯកុំសង្ឃឹមបងថៃហើយយើងសុទ្ធតែជាគ្នាឯងទេសូមពន្យាពេល15នាទីចាំប្រកួតបានដែរទេមួយយ៉ាងទៀតទោះជាប្រកួតក៏លបងធ្វើពុតជាចាញ់អាកៅដែរឯងជិះនៅណាខ្ញុំមិនស្គាល់ទេយ៉ាងម៉េចលបងបាត់ការចងចាំទេដឹងណែណែបងសន្តិសុខនាំម្នាក់នេះចេញពីទីនេះព្រាមតែបងថៃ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 ជាបងធ្វើអញ្ចឹងគេសុទ្ធតែជាមនុស្សគ្នាឯងតែរបស់ស្គាល់ខ្ញុំច្បាស់ណាស់អ្នកកាត់ក្តីអន្តរជាតិបើសិនជាទេវតាល្បែងហួសម៉ោង
សូមលោកកាន់ក្តីឲ្យខ្ញុំឈ្នះចុះនៅសល់4នាទីទៀតនាឡិកាស្អីទៅនៅសល់5នាទីទៀតនាឡិការបស់លោកខូចហើយលែងខ្ញុំទៅលែងខ្ញុំទៅលែងខ្ញុំទៅនៅឲ្យស្ងៀមខ្ញុំទៅឈ្នះតែបានបាញ់ប្រកាសជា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 ឈ្នះមកហើយចាមកហើយយល់ទៅតាមការកំណត់នៃច្បាប់ប្រកួតដល់មានភាពទីណាមកខាងចូលរួមប្រកួតមិនទាន់ពេលត្រូវទុកភាពទីនោះថាចាញ់ឥឡូវខ្ញុំសូមប្រកាសថាឈប់ចាញ់ទៅប៉ាគេមកហើយតាឆ្លាតណាស់ឆ្លាតណាស់ខ្ញុំឆ្លាតមែនទែនបងប្អូនទាំងអស់គ្នាអ្នកទាំងអស់គ្នាចង់បានរង្វាន់មែនទេបើសិនជាចង់បានរង្វាន់ទូរស័ព្ទទៅខ្ញុំខ្ញុំនឹងផ្តល់រង្វាន់ឲ្យអ្នកទាំងអស់គ្នារង្វាន់មិនខ្វះទេអ្នកជីជីគឺឯងតើឯងមិនខ្ញុំទេណាស់ទៅក្មួយស្រោមានតែយូរម៉ាក់យើភ័យសឹងស្លាប់ទៅហើយឥឡូវខ្ញុំមកឯងតាហេនៅចំពោះមុខភៀគីសងខាងមានប្រាក់ដុល្លារអាមេរិកចំនួន100លានគ្រប់គ្រប់គ្នាដេញថ្លៃម្ដងគឺ1លាននោះបានសេចក្ដីថាការប្រគល់លើកនេះមានដុល្លារអាមេរិកចំនួន200លានលោកកាន់ក្តីគេជាអ្នកណាទៅបើអត់ពាក់ស្រោមមុខធ្វើម៉េចអាចបញ្ជាក់ថាគេជាទេវតាល្បែងបានទៅបានចង់ឲ្យយើងបិទមុខមែនទេបើសិនជាទស្សនិកជនឲ្យយើងបិទមុខយើងសុកចិត្តបិទមុខទៅចាស់យេហ៊ូពីរីបារ៉ាពីរីបារ៉ាតារ៉ាអកូនអកូនម្នាក់នេះគឺជាទេវតាល្បែងយ៉ាងពិតប្រាកដប៉ុណ្ណឹងលោកអស់ចិត្តហើយនៅខ្ញុំក៏ភ្នាល់ថាទេវតាល្បែងជាអ្នកឈ្នះដែរលោកពិតជាឆ្លាតមែនបើសិនជាមិនមែនបញ្ជាល្បែងស៊ីសងនៅខាងក្រៅប្រើល្បិចបោកប្រាស់គេទាំងអស់គ្នាទីនោះម្លេះពេលនេះឯងខ្លាចជាស្ដេចល្បែងបាត់ទៅហើយក៏ប៉ុន្តែជាងនឹងបោះអាក្រាតឯរឿងរបស់ឯងរឿងរបស់ឯងគឺអាក្រក់ឯងជាមនុស្សអាក្រក់ឯងជាមនុស្សអាក្រក់ឯងជាមនុស្សអាក្រក់ឯងលឿនល្បែងមិនអាចយឺតទេរង់ទៀងបានទេតោសំតោឯងស្មានថាវិជ្ជាគុណរបស់ឯងពូកែឥឡូវឯងនៅឃ្លាតឆ្ងាយពីយើងម្យ៉ាងទៀតឯងត្រូវការពឹងកម្លាំងធៀបទាំង10ក៏ប៉ុន្តែពេលនេះយកចេញមកយកស្អីទៅខ្ញុំសុំយកប្រអប់នេះចេញមកព្រោះថាប្រអប់នេះអាចបញ្ចេញភ្លើងរលកធាតុអាកាសដូចជាបច្ចុប្បន្នចឹងដល់ពេលនោះឯងមិនអាចមើលសញ្ញាបៀរបស់យើងឃើញទេអញមកថៃនៅក្នុងនោះហប់ខ្លាំងណាស់មានម៉ាស៊ីនត្រជាក់ទេប្រយ័ត្នស្លាប់ខាងប្រកួតណាអាកុំនិយាយច្រើនចាយបៀបាក់នោះបិទជាបកាយម៉ែណាបិទបិទនៅកម្លាំងធារបស់ខ្ញុំមិនគ្រប់គ្រាន់តែគ្មានរឿងអីទៅគួរឲ្យបារម្ភនោះទេខ្ញុំត្រូវតែបាត់ថ្មីទៅបានដល់ពីមកជួយផងចង់មើលសញ្ញាបៀរបស់យើងឯងឲ្យប្រាំមកយើងមកណាឯងយ៉ាងម៉េចទៅហើយ
ូចជាមិនអីទេតទៅទៀតបាទអាយអាថើមុន5ដុល្លារអរគុណប្រាក់វាទួខ្ញុំយ៉ាងតែ1លានមកលៀនក៏មកលៀនតែខ្ញុំថែម10លៀនបានយើងសុទ្ធតែជាក្មេងដូចគ្នាតាមក៏តាមបើសិនជាគេសុនខ្ញុំផែច្បាស់ជាចាញ់គេត្រូវតែសំឡុតគេទៅបានខ្ញុំចាក់ទាំងអស់ចាក់ទាំងអស់ចាក់ទាំងអស់ថែមនាឡិកាដៃមួយទៀតចង្រៃយកហ៊ានប្រើល្បិចផងហើយបើសនឹកវាល្អគេប្រកាសជាមិនធ្វើអញ្ចឹងទេគេប្រកាសជាបញ្ឆោតខ្ញុំអត់កញ្ចាស់មានសង្ឃឹមធុងហ្វាសុនបានឯងចង់ចាញ់ឲ្យបានឆាប់បន្តិចមែនទេយើងយល់ព្រមចាក់ទាំងអស់ចម្លែកមែនស្ដេចល្បែងលើនេះខុសពីធម្មតាអាឡាត់ពេលនេះគឺជាពេលពិសេសណាអាឡាត់អត់មកគូបានប្រយោជន៍អីទៅបើសិនជាយើងធុងឯងច្បាស់ជាចាញ់លើថៃឯងកុំសង្ឃឹមយើងមិនទាន់ចាញ់ឯងទេឯងចាំមើលណាស្រោមការពារសែងយកទៅវិញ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 ចាំឲ្យឯងស្លាប់ហើយនៅយើងមិនទាន់ស្លាប់ទេឯងចាំមើលចុះសន្លឹកបៀខ្ញុំជាសន្លឹកស្អីថាតើមើលអ្នកទាំងអស់គ្នាថាតើអ្នកថាបីសន្លឹកអូបីសន្លឹកអត់បីសន្លឹកអូអ្នកថាទៀតតើមើលហ្វូលូអូហ្វូលូឯថាទៀតទៅថាទៀតទៅអស្ចារអស្ចារអស្ចារហ្វូលូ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 ត្រេកអស់ឡើងណាហ្វូលូហ្វូលូអាហានីអាអាអាហើយនេះជាស្អីនៅធុងមែនទេមិនមែនទេតែខ្ញុំសុនប៉ណ្ណឹងចង់ឈ្នះខ្ញុំផងហើយចាំតែមើលចុះដូចសន្លឹកបើទៀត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 ឆាប់ឡើងឆាប់សិនបងស្រីខ្ញុំផុតពីគ្រោះថ្នាក់ហើយគាត់ថាគាត់មានពាក្យមួយម៉ាត់ចង់និយាយប្រាប់ឲ្យលោកដឹងហើយខ្ញុំបានកាត់ទុករួចអស់ទៅហើយមើលចាបងតើក្រៃពីរឿងហេតុកើតឡើងច្រើនយ៉ាងនេះមានពាក្យមួយម៉ាត់ខ្ញុំចង់និយាយប្រាប់បងណែតើនឹងចង់និយាយថាម៉េចណាម៉ែណាអូនស្រឡាញ់បងអោចាមានជាខ្សែភាពយន្តអីទៅណាមែនកាប់ដើមមែនទេខ្ញុំសប្បាយចិត្តណាស់ខ្ញុំសប្បាយចិត្តណាស់សប្បាយចិត្តមែនតើបេះដូងខ្ញុំលោតសម្បានណាទីបំផុតខ្ញុំរកគូស្នេហ៍របស់ខ្ញុំឃើញហើយខ្ញុំសប្បាយចិត្តខ្លាំងណាស់សប្បាយចិត្តមែនតើសប្បាយចិត្តអោចាសប្បាយចិត្តណាស់ខ្ញុំសប្បាយចិត្តណាស់បេះដូងខ្ញុំលោតខ្លាំងណាស់ឃើញទេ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 ទីបំផុតខ្ញុំរកគូស្នេហ៍របស់ខ្ញុំឃើញហើយវ៉ាវចាប់បើកសន្លឹកវាទៅឈប់លេងសើចតទៅទៀតចាក់ទាំងអស់សុំទោសលោកចាអស់ទៅទុកលើក្រោយទៅណាសុំសុំទោសអាចបើកវាបានហើយឬនៅវិបោសន្លឹកមានចឹងចឹងធ្វើមិនអាចឈ្នះគេបានទេហើយគួរតែធ្វើយ៉ាងណាចេះហើយវាជាគុណរបស់កំខោយ៉ាងណាក៏ដោយខ្ញុំត្រូវតែបាត់ខ້ອຍបន្តថយប្រកាសជាចាញ់គេត្រូវតែញីវាអាចចាញ់ញីវាអាចចាញ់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 ច
ជាអញ្ចឹងនេះកំពុងធ្វើស្អីអញ្ចឹងនៅតែកញ្ចាណាណាថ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 ាបាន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 មិនបានជិះពីក្របទៅវិញប្រកាសជាមានអាណាដោបីរបស់យើងហើយសិលឹកបីរបស់យើងគឺអត់មិនបានជិះពីខ្ញុំក៏មិនដឹងដែរយើងដូរសិលឹកបីរបស់វាតែម្ដងតែថាម៉េចវាមានអត់មកផែចំណែកលោកមានកិច្ចធំជាងគេលោកចាញ់ហើយលែងខ្ញុំចេញសិនទៅជិះមកជួយនេះគឺជាហេតុមកជួយអីប្រកាសជាចាញ់លោកកាត់ក្តីរៀបចំកាត់ក្តីទៅខ្ញុំរៀបចំរួចហើយខ្ញុំសូមប្រកាសការប្រគល់លបែងពិភពលោកអ្នកដែលទទួលបានជោគជ័យគឺទេវតាលបែងបាត់មកកោតទៅខ្ជូខ្ញុំឈ្នះហើយខ្ញុំឈ្នះហើយខ្ញុំនៅខាងក្នុងក្តៅសម្បើមណាយើងជិះពលិអន្តរជាតិមកចាប់ឯងអើណែខ្ញុំសូមអបអរសាទរលោកកើតពីលោកប្រកួតជាតិតាលោកមានអារម្មណ៍យ៉ាងណាសូមលោកមានយោបល់ទៅមើលណែអបពីលោកប្រកួតមកមកខ្ញុំសូមសួរលោកថាតើលោករៀបការពេលណាហើយមានកូនពេលណាដែរខ្ញុំរៀបការថ្ងៃស្អែកមិនស្អល់មិនកើតកូនយ៉ាងម៉េចយល់ហើយណែក្មួយប្រុសម្នាក់នេះជាអ្នកនិពន្ធក្នុងកាសែតធានជិនឈ្មោះលីជឿគេចង់សុភាជាមួយឯងណាអូគេចិត្តកាអូគេចង់ផ្ដល់កិត្តិយសដល់ឯងចង់សុភាជាមួយឯងដើម្បីពេញចិត្តនឹងមិត្តអ្នកអានខ្ញុំមានការចង់បញ្ជាក់ជាមួយលោកខ្ញុំលើថាលោកនៅជាមួយអ្នកនាងចិនសិនយូរណាស់មកហើយមែនលោកមានកូនប្រុសម្នាក់ស្រីម្នាក់រឿងនេះមានការតាក់ទងនឹងលោកតាគ្រូទៀតផងហើយលើយើងឲ្យបងប្អូននេះទៅតាមសុខកំណត់លោកដើម្បីធ្វើការសុភាពួកយើងបានរូបផតសង្ស័យចាស់ម្ដាយរបស់លោកកាលពី14ឆ្នាំមុនម្លេះហើយព្រមទាំងជាឈាមរបស់គេទៅពិនិត្យយើងសង្ស័យថាលោកជាកូនរបស់គេរឿងនេះលោកសារភាពមិនសារភាពស្រេចទៅលោកទៅចុះក៏ប៉ុន្តែរឿងនេះខ្ញុំត្រូវទៅចុះក្នុងកាសែតលោកពូទី3